ីកុំយំឲ្យខ្ញុំទឹកភ្នែកតាំងត្រូនស្ទើរបាញ់រំលែកទុកផងមកផាអង្គហោជួចាចោលតងមាននេះគូក្រព្រត់ទៅប្រាសាទនៀពួនបាយ័នមុខបួនប្រាសាទបាពួនម្លេចថ្វាក៏អន់តាធ្លាប់ដឹងរឿងខ្លួននឹងស្រីអស់ហើយចង់ហាត់ម្លេចឡាឲ្យខ្ញុំប្រត់គ្នាអអង្គធំខ្ញុំសមងសួងប្រសាទគង់ទ្រូងទ្រូងញោអរាព្រះអង្គគង់ធ្លាប់ទ្រូងមានចេស្តាជាតិណាណាសូមជាគូក្រប្រសាទតាព្រំបង្គំថ្វាត់ថ្វាយប្រសាទចៅសាយក៏ភ្នែកញ៉ាំជុលដំរីរាមអិចធូបសងហើយនេះមានបជួបនេះពៀនអើថ្វាយប្រសាទចៅសាយក៏ភ្នែកញ៉ាំពោលៀនជលដំរីរៀមអិចធូបសងហើយនេះមានបជួបនេះពៀនអើនេះសូមវិញ្ញាណខណ្ឌអូនបានដល់សុគតិភពកុំបែកឃ្លៀងឃ្លាតឡើយ